ចេញគេជាហាន់ទាំងអស់គ្នាខ្ញុំបងចេញ1 2 3បាទបានពោនឹងអនុមោទនាបុណ្យកុសលញាតិញោមបុណ្យកុសលសត្វទាំងអស់គ្នាដែលបានបំពេញធ្វើអរិយកាល5ថ្ងៃថ្ងៃនេះគឺចាប់តាំងពីថ្ងៃសុក្ររហូតដល់ថ្ងៃអង្គារព្រឹកនេះចំនួន5ថ្ងៃញាតិញោមបានធ្វើជារៀងរាល់ព្រឹកគឺកំប្រាប់ធ្វើបុណ្យធ្វើទានរក្សាសិលនិងភាវនាប្រាថ្នាដើម្បីយកបុណ្យយកកុសលគ្រប់បែបយ៉ាងទៅទិសជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនៃបព្វការីជួនមានមេត្តាបេតាជីដូនជីតាញាតិកាទាំងរាប់ពីសម្ដានជាពិសេសគឺញោមបោរតនាដែលជាកូនប្រុសច្បងរបស់ញោមធៀមនិងញោមស្រីប៉ិនសុទៀងដែលមានការស្លាប់បាត់បង់ជីវិតចាកពីមាតាបិតាបងអូនញាតិមិត្តចិត្តឆ្ងាយដោយនឹកស្មានមិនដល់ចឹងហើយយើងមានទុក្ខទាំងផ្លូវកាយនិងផ្លូវចិត្តដោយសារបាត់បង់នៅមនុស្សដែលជាទីស្រឡាញ់ហើយជាធនធានមនុស្សដែលកម្រនឹងរកបានជាពិសេសគឺមនុស្សដែលជាអ្នកដឹងគុណឪពុកដឹងគុណម្ដាយស្រឡាញ់បងប្អូនញាតិមិត្តស្រឡាញ់នៅអំពើល្អបង្កនៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងគ្រួសារនិងសង្គមរបស់យើងនឹងជាខ្លាយជាងអ្វីៗទាំងអស់ខ្លាយជាងមាសខ្លាយជាងពេជ្រខ្លាយជាងដំបងអ្វីៗដែលមាននៅក្នុងលោកនឹងគឺថាយើងអាចរកទិញរកនៅទីផ្សាររកនៅទីណាណាឆ្ងាយចិត្តអីបានដោះដូររបស់នេះរបស់នោះអីយើងអាចរកបានតែធនធានមនុស្សដែលល្អបង្កនៅសុខសន្តិភាពដល់អ្នកដទៃនឹងកម្រណាស់កម្រណាស់ចឹងហើយយើងសោកស្ដាយយើងសំណោះអល់ឡោះអល័យប៉ុន្តែតាមព្រះស្ដីនៃព្រះពុទ្ធសាសនាកាលណាបើយើងសំណោះអល់ឡោះអល័យខ្លាំងពេករហូតទៅដល់បានមនិតទឹកមិនស្រីយំសោកបោកខ្លួនអីជាដើមគឺជាការអត់ប្រយោជន៍មិនមែនមានប្រយោជន៍សម្រាប់យើងគ្រប់គ្នានោះទេហើយក៏មិនមែនមានប្រយោជន៍សម្រាប់អ្នកដែលស្លាប់នោះដែរបាទថ្ងៃនេះជាថ្ងៃអង្គារ600ខែបឋមាសាឆ្នាំចសម្រាប់ទស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី3ខែកក្កដាគ្រិស្តសករាជ2018ពេលវេលាលឿនដល់ហើយខ្ញុំលឿនប្រកប
ថ្ងៃទី1ដល់ដល់ទី3បាទនៅក្នុងជីវិតរបស់យើងនឹងមានរឿងចម្លែកចម្លែកច្រើនណាស់រឿងខ្លះយើងរៀនហើយយើងដឹងមិនអស់រឿងខ្លះទៀតយើងមិនបានរៀនហើយជួនកាលយើងរៀនយើងចេះហើយយើងភ្លេចទៅវិញហើយការចេះការមិនចេះការឃើញការមិនឃើញនឹងវាមានរឿងប៉ះច្រើនណាស់តែយើងមើលមិនឃើញយើងពិចារណាមិនដល់ប៉ុន្តែរឿងនឹងវាប៉ះហើយសភាប៉ះនឹងដែលជាតម្លៃរបស់ព្រះពុទ្ធសាសនាជាតម្លៃជីវិតរបស់យើងប៉ះប្រកបនឹងគឺថាប៉ះមិនប្រែប្រួលនៅទីណាក៏ដោយនៅកន្លែងណាក៏ដោយចំពោះណាក៏ដោយគឺថាវាអត់ប្រែប្រួលតែប៉ះទាំងអស់ទៅវិញជាយើងឃើញយើងមិនឃើញយើងយល់យើងមិនយល់ក៏ដោយចង្អើរឿងថ្មីថ្មីរឿងនៅស្រុកថៃញោមណាសូមលើកយករឿងហ្នឹងមកនិយាយបន្តិចចុះពីព្រោះក៏ជាការពិចារណារបស់យើងទាំងអស់គ្នាដែររឿងនៅស្រុកថៃថ្មីថ្មីមានក្មេងៗ13នាក់បាត់ខ្លួននៅក្នុងរូងភ្នំញោមណាហើយបាត់ខ្លួនហ្នឹងអរិយកាល9ថ្ងៃញោមណា9ថ្ងៃអត់មានអ្នកណាដឹងអ្នកណាឮអត់មានអាហារទទួលទានហើយចេះទៅរកចូលទៅក្នុងរូងភ្នំដើម្បីជៀសវាងទឹកនេះទឹកនឹងវាហូរចូលក្នុងរូងភ្នំហើយវាលិចទៅចេះតែដើរទៅធ្វើម៉េចកុំឲ្យវាទឹកលិចគួរឲ្យសង្វេគដែរញោមណាបើសិនជាទឹកនឹងឡើងខ្លាំងអត់មានកន្លែងទៅណាប្រកាសជាស្លាប់នៅក្នុងទឹកនឹងហើយប៉ុន្តែជាកសលផលបុណ្យនឹងវានៅមានសម្រាប់មេក្មេងទាំងអស់ហ្នឹងគឺថាគ្រោះធម្មជាតិនឹងមិនអាចសម្លាប់នៅជីវិតរបស់ក្មេងផ្សេងបានហើយចេះតែមានច្រកដាល់ទៅលូនទៅរហូតទៅដល់នៅទី1ដែលអ្នករករកអំពីប្រទេសផ្សេងផ្សេងបានទៅជួយហ្នឹងគឺប្រទេសអង់គ្លេសដែលគេអភិវឌ្ឍយូរណាស់ទៅហើយគ្រប់វិស័យមានអ្នកឡើងភ្នំចុះភ្នំលូនមួយទឹកអីជាដើមពូកែហើយគាត់អាចរកឃើញគ្នាទាំងអស់ហ្នឹងជាមោទនភាពរបស់ជាគេប្រទេសគេមានឯករាជ្យពេញបរិបូរណ៍គ្មានប្រទេសណាគ្មានពានប្រទេសហ្នឹងអភិវឌ្ឍទៅគ្រប់វិស័យទៅតាមបំណងដែលប្រជារាស្ត្រប្រជាជួរនឹងចង់បានរាយប្រទេសផ្សេងផ្សេងទៀតមានប្រទេសភូមាជាដើមជាប្រទេសមានការជ្រៀតជ្រែកជ្រៀតពានពីប្រទេសដទៃ
ជាប្រទេសឯករាជ្យដែរជាប្រទេសដែលគេរក្សាទុកនៅប្រពៃណីទំនៀមទម្លាប់អត្តសញ្ញាណរបស់គេរឹងមាំល្អស្អាតហើយជាពិសេសគឺទ្រឹស្ដីនៃព្រះពុទ្ធសាសនាដែលគេស្គាល់ថាជាប្រទេសព្រះអភិធម្មគឺជាប្រទេសដែលមានប្រសង់មានប្រជាជនចូលចិត្តរៀនព្រះធម៌ផ្នែកខាងអភិធម្មព្រះអភិធម្មគឺជាធម៌ដ៏កំពូលនៃទ្រឹស្ដីព្រះពុទ្ធសាសនារបស់យើងរៀនធម៌ប្រតិបត្តិធម៌សមាធិនៅក្នុងព្រៃនៅក្នុងវត្តអារាមរហូតដល់បានសម្រេចធម៌ចន់ខ្ពស់ល្បីល្បាញដែលគេជឿថាជាព្រះអរហន្តនៃជាតិដើមញោមណាចុះស្រុកយើងសបោអីញោមយើងសបោអ្នកពុកអនុយអនុយចៅញាញោមដឹងអស់ហើយអូពុកអនុយចៅស្រុកខ្មែរយើងជាស្រុកដែលឆ្លងកាត់សង្គ្រាមសង្គ្រាមដែលកើតពីមហាអំណាចពិភពលោកឆ្លោះប្រកែកគ្នារវាងលោកសេរីនិងលោកកុម្មុយនីសក៏រៀលដាលទៅដល់ស្រុកយើងទីនៅជិតខាងគេខ្លាំងគេពូកែជាងយើងគេក៏ឈ្លានពានយើងមកពីប្រទេសយើងល្បីខាងល្ងងគេនិយាយបន្តិចមកឯងទៅភ្លើកុំអាងយោបាយជួនកាលញោមដឹងបណ្ណាដឹងបានច្រើនគណាហើយញោមពិចារណាមើលអាត្មានិយាយប្រាប់ញោមមើលតើវាយ៉ាងម៉េចយើងត្រូវមើលនៅក្នុងប្រទេសយើងត្រូវមើលក្រៅប្រទេសតើមានរឿងអីកើតឡើងពីរូបយើងអញ្ចឹងពេលណាដែលយើងមានទុក្ខមានជំងឺនឹងការផ្សេងផ្សេងនៅក្នុងខ្លួនយើងនៅក្នុងចិត្តរបស់យើងតើមានអ្វីមកពីក្រៅនាំឲ្យកើតជំងឺនឹងអញ្ចឹងមកអញ្ចឹងបើសិនតែយើងមើលខ្លួនយើងយើងមើលឃើញដែរប៉ុន្តែមិនច្បាស់ប៉ុន្តែយើងមើលខាងក្នុងផងខាងក្រៅផងយើងឃើញច្បាស់អំពីមូលហេតុដែលកើតឡើងនាំឲ្យមានរឿង1រឿង2រឿង3អញ្ចឹងទៅអញ្ចឹងយើងឃើញជាក់ស្ដែងថាប្រទេសខ្មែរយើងជាប្រទេសតូចប្រទេសនៅជិតខាងជាប្រទេសធំហើយពិភពលោកកណ្ដាលបកេឆ្លោះបកែកគ្នាហើយអតិពលរបស់គេនឹងប៉ះពាល់ដល់ប្រទេសតូចៗនោះមិនខានហើយបើប៉ះពាល់ដល់ប្រទេសតូចៗហើយមិនមែនប៉ះពាល់ធម្មតាទេគឺប៉ះពាល់អ្វីៗគ្រប់បែបយ៉ាងទាំងអស់រួមទាំងរដ្ឋាភិបាលរួមទាំងរចនាសម្ព័ន្ធរួមទាំងមនុស្សនៅក្នុងប្រទេសនឹងព្រមទាំងវប្បធម៌អរិយធម៌អត្តសញ្ញាណរបស់ខ្មែរយើងឯងអញ្ចឹងជារឿងជាក់ស្ដែងណាស់
នៅថ្ងៃ7មករា1979គឺយួនឆ្លៀនពៀនខ្មែរយើងពិភពលោកក៏គេទទួលស្គាល់ថាយួនឆ្លៀនពៀនអង្គការសហប្រជាជាតិមិនឲ្យកើអីទៅដល់យួននឹងទេអោះព្រោះគេឃើញថាយួនឆ្លៀនពៀនឯកាលណាបើយួនឆ្លៀនពៀនហើយយួនឲ្យយើងសុខឬក៏អត់ទេថាមិនឲ្យយើងសុខទេអញ្ចឹងហើយបានពីខ្មែរយើងចេះដឹងមានមាត់មានពាក្យមានសម្ដីការពីប្រទេសជាតិត្រូវគេសម្លាប់ហើយយើងចេះថាខ្មែរយើងអន់ខ្មែរយើងអន់មកពីគេសម្លាប់យើងខ្មែរយើងមិនអន់ទេអូខ្មែរយើងចេះខ្មែរយើងដឹងខ្មែរយើងល្អខ្មែរយើងស្លូតខ្មែរយើងស្រឡាញ់សន្តិភាពប៉ុន្តែខ្មែរណាតែហ៊ាននិយាយការពីប្រទេសខ្មែរការពីជាតិខ្លួនឯងត្រូវគេសម្លាប់ចោលដូចជាថ្មីថ្មីសូម្បីក៏លោកក៏គេសម្លាប់ចោលដែរដូចជាព្រះអាចារ្យហែមជាវកណាសួរទេចុះហ៊ុនសែននឹងវាមិនខ្មែរទេអីបានជាវាអត់ដឹងជើងវាគ្រូគេទៅធម្មងហ៊ុនធឿនហ្នឹងដូចជាលោកបណ្ឌិតកែមលីជាដើមបើនិយាយទៅឲ្យតអ្នកចេះអ្នកដូចណាជាតិទៅទៅអ្នកណាដែលស្រឡាញ់ខ្មែរការពីខ្មែរត្រូវគេសម្លាប់ចោលមិនមានន័យថាខ្មែរនឹងងងទេមកពីនយោបាយយល់មកតែនយោបាយណាគ្រប់គ្រងយើងណាដឹកនាំយើងយើងត្រូវយល់អញ្ចឹងហើយបើសិនជាយើងយល់ថាខ្មែរសម្លាប់ខ្មែរអានឹងវាដូចតែគេចង់បានហ្នឹងឯងបើយើងស្អប់តែគ្នាឯងប៉ុន្តែយើងសង្គ្រោះបរទេសដែលឈ្លានពានសម្លាប់យើងដែលមិនបញ្ចេញមុខអញ្ចឹងសូមចម្រើនពរថាការត្រិះរិះការពិចារណាឃើញជាពិតជាស្ដែងយ៉ាងណាពីនាំឲ្យយើងនឹងបានសុខយើងទទួលស្គាល់នឹងការពិតហើយយើងអាចរកនៅដំណោះស្រាយសម្រាប់ខ្លួនយើងគ្រួសារយើងនិងសង្គមជាតិរបស់យើងបានដូចជារឿងថ្មីថ្មីកើតនៅថៃចំពោះក្មេងៗ13នាក់ជាដើមខ្មែរយើងមានអ្នកទៅយកព័ត៌មាននឹងច្រើនហើយអ្នកដែលទូទីនឹងវាច្រើនដែរណាទូទីនឹងសន្ទុះទីខុសអូអ្នកទូទីថាអញ្ចឹងថាអញ្ចឹងថាខ្លាំងថារੂមកពីណាពីណានឹងថាច្រើនណាស់ចេញមកអស់ហើយណាញោមហ្នឹងសេះលោកច្បាស់ណាស់3ថ្ងៃមកអត់អស់អញ្ចឹងហើយឱកាសនឹងជាឱកាសយ៉ាងម៉េចយោជាឱកាសមួយដ៏ល្អសម្រាប់យើងមើលទៅឃើញថាអ្នកណាប្រហាក់យើងអ្នកណាបើប្រាស់យើងអ្នកណាចេះអ្នកណាមិនចេះទាំងអស់ហ្នឹងជាឱកាសមួយដ៏សំខាន់បំផុតណាខ្មែរយើងគេបំផ្លើសព័ត៌មានគេយកព័ត៌មានកុហកបើប្រាស់យើងអត់យល់ណាស់មកហើយដើម្បីប្រយោជន៍នយោបាយដើម្បីប្រយោជន៍របស់គេយ៉ាងណាយ៉ាងណាយើងអត់ដឹងទេយើងស្ដាប់តែបញ្ជុះរបស់គេយើងស្ដាប់តែទូរទស្សន៍របស់គេហើយយើងមិនដឹងថាបញ្ជុះទូរទស្សន៍ហ្នឹងរបស់គេទៀតយើងគិតថាជារបស់យើងយើងគេថាម៉េចពជាគេគេថាម៉េចក៏ជាគេទីផុតគេបោកយើងឲ្យយើងតែស្អប់ខ្មែរគ្នាឯងហ្នឹងឯងអញ្ចឹង
បើសិនជាយើងរកមូលហេតុឃើញចាក់ដែរថាអ្នកណាខុសអ្នកណាត្រូវព័ត៌មានពិតប្រាកដអីយ៉ាងណាយ៉ាងណាយើងអាចសម្រេចចិត្តខ្លួនយើងបានថាអ្នកហ្នឹងបោកយើងឈប់ឲ្យបោកទៀតអញយល់បើឈប់ឲ្យអ្នកហ្នឹងបោកទៀតណាឈប់ជឿអ្នកហ្នឹងឈប់ទៅចិត្តអ្នកហ្នឹងឈប់គ្រប់បូជាអ្នកហ្នឹងគឺថាធ្វើខ្លួនឯងរឹងមាំជឿទៅលើគោលគំនិតរបស់ខ្លួនឯងអ្វីទៅពិតអ្វីទៅមែនអញ្ចឹងអ្នកដែលបោកប្រាស់នឹងពូកែបោកណាស់ហើយពូកែនិយាយទៀតណាញោមណាគេអាចនិយាយថាខ្ញុំកាវិជាតិមុនជាសម្ដេចជួនណាណាមួយគេអាចនិយាយថាខ្ញុំកាវិជាតិមុនស្ដេចអង្គនេះស្ដេចអង្គនោះគេអាចនិយាយថាខ្ញុំកាវិជាតិមុនកូននេះកូននោះទេវតាចេះទេវតាចុះហើយគេអាចនិយាយថាខ្ញុំនឹងជាព្រះសិយាមន្ត្រីខ្ញុំនឹងជាព្រះរហន្តខ្ញុំនឹងទៅសំដែងធម៌នៅឋានបុជុងនេះជាដើមខ្ញុំគេប្រាប់យើងអញ្ចឹងហើយរហូតដល់គេប្រាប់យើងថាខ្ញុំនឹងឈ្មោះតាល្ងួងហើយយើងនៅតែជឿគេទៀតគេប្រាប់យើងថាគេល្ងួងគេអត់ចេះទេហើយគេឈ្មោះតាល្ងួងនៅតែជឿគេទៀតបន្តតែគេបោកបោកអស់អូលីងអាហ្នឹងបានឈប់ជឿឥឡូវយើងបន្ទោសតែគេឬក៏បន្ទោសខ្លួនឯងដែរបាទទីមួយយើងបន្ទោសគេណាញោមយើងបន្ទោសគេពីព្រោះគេបោកប្រាស់យើងបានដោយសារតែអ្នកគ្រប់គ្រងសង្គមនោះវាមិនល្អទេញោមមែនទេញោមបើសិនជាសង្គមនឹងល្អការគ្រប់គ្រងល្អអ្នកបោកប្រាស់ប្រកបជារឿងណាញោមបើដូចជាអ្នកផលិតអាហារផ្សេងផ្សេងអីជាដើមបើសិនអាចមាន license អានឹងគប់ដល់គប់ហើយគេដកយកទាំងអស់ណាញោមណាបើឲ្យសង្គមណាមួយដែលអាចមានច្បាប់អាចមានទម្លាប់អាចចេះតែធ្វើតាមអំពើចិត្តទៅគឺថាអាចមានគប់ទេអានឹងប្រកែកបោកគឺបែបចិត្តអ្នកធំនឹងទៀតណាអ្នកធំគ្រប់គ្រងបានលុយកាក់ចាយវាយរមអស់មានបរិវារឆ្វេងស្ដាំមានសម្ភារៈប្រើប្រាស់មិនខ្វះអញ្ចឹងមកដោយសារសង្គមលើកទឹកចិត្តមនុស្សបោកប្រាស់ណាញោមដូចជាញោមមានប្រសាថាសង្គមចោលចោលរាធិបតីតែបើសោះមានអ្នកណាមួយល្អចេះដឹងនិយាយហើយយើងស្ដាប់បានថានឹងល្អការពារយើងការពារប្រទេសជាតិការពារខ្មែរនឹងត្រូវគេសម្លាប់ចោលអញ្ចឹងដាក់ទុកខ្ញុំណាអញ្ចឹងទី1គឺអ្នកនឹងដែលជាអ្នកខុសបើប្រាស់គេហើយអ្នកនឹងខុសមកពីសង្គមនឹងវាមិនល្អមានការដឹកនាំមិនប្រសើរមិនត្រឹមត្រូវបើទី2មកពីខ្លួនយើងណាណាជួនកាលគេប្រាប់យើងត្រឹមត្រូវច្បាស់លាស់អាចជឿទេណាទៅជឿអ្នកណាបោកណាប្រាស់នឹងអញ្ចឹងណាអញ្ចឹងមកពីខ្លួនយើងនឹងទី2ប៉ុន្តែតាមទ្រឹស្ដីនៃពុទ្ធសាសនាទីមួយគឺខ្លួនយើងញោមណាយោអត្តាហេអត្តណោនិថាវកោហេនិថាវប្រោសយាគឺថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីយើងពឹងគេមិនបាន
ឯងខ្លួនឯងពឹងខ្លួនឯងណាញោមជាការពិតចឹងពឹងខ្លួនឯងបានតរខ្លួនឯងនឹងមានបញ្ញាស្មារតីគ្រប់គ្រាន់មានជំហរច្បាស់លាស់ដឹងហេតុដឹងផលដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់នឹងនរណាបងបានទេថាបងបានទេបងអ្នកមកពីណាក៏ដោយបងបងបានទេឲ្យយើងមានអតិសម្បជញ្ញៈគ្រប់គ្រាន់គុណសង្កត់ហើយបាទតែកាន់សាសនាអញ្ចឹងគេជឿលោកគេចាំមកលើលោកពៀតាក់ក្មេងហ្នឹងមកខ្ញុំមិនដឹងកាប់ខ្លួនជាសង្ឃគ្រាន់តែថាអូបានជួបអីអីទេណាហ្នឹងកាប់ប្រមាណទេហើយទៅសង្ឃលោកសង្ឃទៅពៀអញ្ចឹងលោកមិនមកថៃអឺខ្មែរយើងក្តីថៃក្តីភូមាក្តីគឺថាគោរពព្រះសង្ឃជឿពុទ្ធសាសនាណាអញ្ចឹងហើយព្រះសង្ឃថាម៉េចជឿទាំងអស់មិនជឿទេកណាមើលអបចារណាហ្នឹងមកពីនិយាយទៅនោះព្រះសង្ឃថាម៉េចជឿទាំងអស់ពុំបចារណាបើហ្នឹងជាការខុសដែរញោមណាបើព្រោះព្រះសង្ឃខ្លះបួសតែស្រោចទឹកទៅញោមបើបួសតែស្រោចទឹកបួសតែទូទាយមិនបួសរៀនបត្រៃបើដកទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងឯណាអញ្ចឹងញោមត្រូវដឹងទៀតថាព្រះសង្ឃយ៉ាងម៉េចមុននឹងជឿហ្នឹងសង្ឃរៀនស្អីចេះដឹងអីប្រតិបត្តិអីពុំឃើញតែធ្លាក់ពាក់សំបងជីពោឲ្យជឿនឹងគ្រោះថ្នាក់បើកន្លែងហ្នឹងថ្ងៃហ្នឹងចង់ពិភពលោកដឹងទៀតហ្នឹងហើយអញ្ចឹងបានថាជាឱកាសមួយជាពេលមួយនាំឲ្យយើងដឹងថាណាមួយខុសណាមួយត្រូវណាមួយល្អណាមួយអាក្រក់ត្រូវកំណត់ឲ្យដឹងឲ្យច្បាស់ហើយឈប់ចាញ់បោកគេហើយញោមហ្នឹងក៏ឈប់ចាញ់បោកគេអញ្ចឹងនៅក្នុងនយោបាយស្រុកខ្មែរយោយួនបុះជាខ្មែរបុះនៅក្នុងវត្តខ្មែរហើយដាក់ឈ្មោះខ្មែរហើយសម្លាប់ខ្មែរយោដឹងទេប្រវត្តិសាស្ត្រកាលនៅសម័យញោមសម័យបារាំងចូលស្រុកសម័យសង្គមរាជនិយមនេះនោះណាយោណាមានយួនបុះនៅក្នុងវត្តខ្មែរបងហើយគេធ្វើនយោបាយសម្រាប់ខ្មែរណាយោដូចជាអាចារ្យមានជាដើមណាយោអាចារ្យមាននឹងយួនណាបើបុះនៅក្នុងវត្តខ្មែរយកការវិខ្មែរទៅឲ្យយួនសម្រាប់ខ្មែរយ៉ាងហើយញោមជាពុទ្ធបរិស័ទត្រូវដឹងទៅយួនថាមានមនុស្សល្អមានមនុស្សប្រាក់នឹងគ្រប់ទីកន្លែងទាំងអស់ហើយយើងយួនឬយើងដឹងណាបំប្រើសេចក្តីសុខឲ្យយើងដែលណាមិនបំរើសេចក្តីសុខឲ្យយើងណាញោមអញ្ចឹងហើយសង្គមខ្មែរក្តីសង្គមណាក៏ដោយវាច្បោកច្បល់ណាប៉ុន្តែការច្បោកច្បល់ហ្នឹងត្រូវសំខាន់បំផុតលើខ្លួនយើងហ្នឹងឯងទីអ្នកមើលទៅសម្លងកូនមានអីខ្លះនៅក្នុងហ្នឹងបន្លែអីខ្លះអឺបន្លែម្នាស់ណាបន្លែប្រប់ដាក់អន្ទិសឬក៏អត់ញោមអូអីវិញញោមមើលមិនដឹងអាចចឹងទេដាក់ទៅផ្លប់ក៏ជាហលហាមាត់ទូទានបានទេញោមហ្នឹងចាំតែមែនតឡោកូនទៅអមឺតែរៀបអើអាចទៀតខោហ្នឹងញោមអញ្ចឹងបើសង្គមគេមានឯករាជ្យត្រឹមត្រូវម្ចាស់ការគេការពារប្រទេសគេជួនជាតិគេអាហ្នឹងមិនសូវច្បោកច្បល់មិនសូវរញ៉េរញ៉ៃយើងអាចមើលទៅឃើញថាជាប្រទេសដែលល្អទុកចិត្តបានក្នុងការគ្រប់គ្រងប៉ុន្តែបើប្រទេសស្ថិតនៅក្រោមអំណាចគុំរបស់គេ
ពីយើងមើលមិនឃើញទេពិបាកមើលណាដូចជាសំឡងកោយើងត្រូវពិនិត្យមើលច្បាស់លាស់ញោមហ្នឹងញោមធ្លាប់ពិសាសំឡងកោញោមកំហឿនអីចឹងទៅដឹងហើយណាដឹងគាត់ដាក់គ្រឿងអីអីមកមិនសូវគិតគូរច្រើនញោមហ្នឹងបើវាធ្លាប់ប៉ុន្តែថ្ងៃណាមួយថ្ងៃមានញោមណាផ្សេងទៅចង់ឃើញចំនួនញោមកំហឿនតែមកកោអានឹងដល់ពេលខោនេះទៅជីញោមកំហឿនថាឲ្យញោមកំហឿនក៏មិនត្រូវញោមហ្នឹងបាទអឺចឹងសូមចម្រើនពរញោមប៉ុណ្ណឹងចាស់ញោមនេះក៏ជាកតេមួយដើម្បីគិតដើម្បីពិចារណាថាយើងទាំងអស់គ្នាខុសត្រូវល្អអាក្រក់សុខទុក្ខនៅក្នុងជីវិតយើងគ្រួសារយើងនៅក្នុងសង្គមយើងហ្នឹងតាក់តងគ្នាទាំងអស់ណាតាក់តងគ្នាទាំងអស់យើងត្រូវដឹងយើងត្រូវលឺយើងត្រូវគិតពិចារណាយើងត្រូវដោះស្រាយរួមគ្នាមិនបើយើងពងើយពងើយទៅដូចជាជំងឺអញ្ចឹងអាជំងឺកើតនៅណានេះប៉ុន្តែបើយើងពងើយពងើយជំងឺអាចឆ្លងហ្នឹងជំងឺនឹងឆ្លងពីមួយទៅមួយពីមួយទៅមួយធំទៅធំទៅគេហៅថាអាសន្នរោគហើយដល់ពេលអាសន្នរោគទាំងអស់គ្នាណាញោមអ្ហាបាទទាំងអស់គ្នាទាំងភូមិទាំងស្រុកត្រូវតែរួតប្រផាត់ប្រភីនៅណារួមមិនទាន់គឺថាអស់បុណ្យអស់កុសលហ្នឹងញោមអ្ហាចឹងត្រូវគិតត្រូវពិចារណាទាំងអស់គ្នារឿងនៃការមាននៅក្នុងប្រពុទ្ធសាសនាដែលយើងមានប្រសាថាចុះលោកមិនក៏ធ្វើអញ្ចឹងតែមិនមែនលោកទាំងអស់ធ្វើអញ្ចឹងទេបុគ្គលមួយបុគ្គលពីរបើយើងត្រូវស្គាល់ណាត្រូវស្គាល់បុគ្គលណាអ្នកណានៅពេលហ្នឹងបើយើងស្គាល់ហើយយើងកុំទៅឲ្យគេបោកទៀតចឹងយល់យើងកុំឲ្យតែគេបោកទៀតទៅយើងអាចសង្គ្រោះខ្លួនយើងបានបុគ្គលគ្រួសារយើងបានហើយក៏អាចសង្គ្រោះអ្នកដទៃបានទេប្រាប់គ្នាតតគ្នាទៅកុំឲ្យគេបោកតតគ្នាតែជួនកាលយើងមានប្រាប់ដូចគេថាអូមនុស្សដោះស្នែងដល់ពេលចូលទៅមើលមនុស្សដោះស្នែងមែនប៉ុន្តែមិនបញ្ញោថាមនុស្សដោះស្នែងមានន័យថាម៉េចមនុស្សនោះវាអង្គុយដោះស្នែងមិនមែនមនុស្សដោះស្នែងលើខ្លួនហើយតែចឹងទៅមនុស្សផ្សេងផ្សេងដែលមិនបានឃើញនឹងចាប់អារម្មណ៍យកចង់ទៅមើលទៀតគេបោកអស់គ្នាចឹងទៅចាំហ៊ានប្រាប់នេះជប់ប្រាប់ទុំចឹងអាផ្ការប្រាប់ថ្ងៃហ្នឹងសូមឲ្យញោមចាប់អារម្មណ៍ថាកុំឲ្យគេបោកទីណាញោមអអញ្ចឹងសូមចម្រើនពរអនុមោទនាត្រៃអពុទ្ធបរិស័ទនៅបានរំពេញនៅបឹងកសលគ្រប់យ៉ាងមានទានសិលភាវនាសូមអតិកសលជូនដល់បព្វការីជូនរបស់ញោមគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខណ្ឌញោមបោរតនាសូមបានដឹងបានឮបានទទួលបានកសលអំពីមេត្តាបៃតាអូនប្រុសស្រីនិយាយមកទាំងអស់នៅក្នុងថ្ងៃនេះវាបានទទួលហើយសូមរួយផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសូមបានចម្រើនហើយនោះក៏សូមកាន់អសុខកាន់ចម្រើនតទៅទៀតកុំឲ្យអខានឡើយម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកម្ចាស់បុណ្យកុសលបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការយុវនៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយោគថាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ